្រាប់ខ្ញុំថាគាត់ហ្នឹងពោះម៉ែហើយគាត់បានមានតរិះតំណងជាមួយខាងខ្ញុំហ្នឹងខាងគ្រួសារខ្ញុំម៉ែខ្ញុំពុកខ្ញុំឲ្យបងអូនខ្ញុំឲ្យដឹងលឺទាំងអស់អញ្ចឹងណាបងហើយដល់ទៅពេលខ្ញុំចាប់ផ្ដើមទៅងន់បាន5ខែមានកូនឆ្លោះហ៎បងគាត់ក៏ឈប់មករហូតមករហូតដល់ខ្ញុំកើត7ខែកូនឆ្លោះអត់គ្រប់គីឡូទេបងហើយរហូតដល់លើបាន19ថ្ងៃ20ថ្ងៃថ្ងៃហ្នឹងបងគាត់ទៅតាមមកអើទេទេខ្ញុំសួរគាត់នឹងម្សិលមិញហ្នឹងខ្ញុំបានតំណែងចូលម្ដងតែខ្ញុំក៏សួរគាត់ថាទទួលស្គាល់កូនអត់គាត់ឆ្លើយជាមួយខ្ញុំបាទថាគាត់ទទួលស្គាល់ថាបើទទួលស្គាល់មិនបងខ្ញុំកើតបានដល់20ថ្ងៃបងអត់ឲ្យអញ្ជើញមកមើលផងណាខ្ញុំថាអញ្ចឹងបងអត់ឲ្យអញ្ជើញមកមើលម្ដងផងហ្នឹងគាត់ថាគាត់រវល់ធ្វើការរលុយហើយចឹងខ្ញុំថាបងធ្វើការរលុយចាំតែពេលស្រឡាញ់ខ្ញុំទៅវងហេតុអីព្រឹកមកល្ងាចមកមកទឹកមក4 5ដងហើយបងឯងថាខ្ញុំថាខ្ញុំអត់យកប្តីដែលទុកខ្ញុំចោលរាប់ខែអីទេគាត់ថាមកទឹកបងមក3ដងគាត់មកមែនតែពេលដំបូងបងមកទឹកមក3ដងទៅ4ដងមែនហើយគាត់ថាគាត់ជាប់ការងារណាបងចា៎ហ្នឹងហើយតែខ្ញុំអត់មានឲ្យគេមកកេងនៅអីរងថ្ងៃអីមកបដោខ្ទីសុកអីទេគាត់ថាខ្ញុំមានតរះអីគាត់មកខ្ញុំមានតរះអីគាត់មកពេលឥឡូវខ្ញុំឈឺពោះគាត់មកខ្ញុំធ្លាក់ឈាមមុនកើតខ្ញុំអង្វរគាត់កើតមកខ្ញុំកើតឈឺពោះកើតនឹងអង្វរតែមួយថ្ងៃគាត់មកពេលមកសុំមិញហ្នឹងខ្ញុំកូនខ្ញុំធ្វើទុកខ្លាំងប្រហែលខ្លាំងខ្ញុំគិតថាអត់ដឹងគាត់យ៉ាងម៉េចចឹងខ្ញុំអង្វរថាមកតែ1ម៉ោង2ម៉ោង3ម៉ោងពេលខ្ញុំខោចូលបងចា៎គាត់បែរជាអត់មានមកហើយគាត់ប្រឡប់ខ្ញុំចោលទាំងអស់អញ្ចឹងបងខ្ញុំដាច់ចិត្តតេតអេប៊ីស៊ីហើយខ្ញុំហៅលេខគាត់ឲ្យហ្មងឲ្យអេប៊ីស៊ីតំណងឲ្យហើយបើសិនជាគាត់នៅធ្វើបែបហ្នឹងបើខ្ញុំប្តឹងកុំថាខ្ញុំអត់ខកអីព្រោះខ្ញុំធំរហូតខ្ញុំកើត20ថ្ងៃហើយមែនទេបងខ្ញុំធំតាំងពីតង្វិន5ខែរហូតកើតរហូតបាន20ថ្ងៃហើយគាត់អត់មានទំនួលខុសត្រូវមួយខ្ញុំទេមែនទេបងចា៎ខ្ញុំធំដោយសារខ្ញុំការគោរពហើយខ្ញុំអត់ចង់ល្បីល្បាញអីទេខ្ញុំអៀនច្រើនណាខ្ញុំមានការគោរពគាត់ខ្ញុំបានសួរគាត់ហើយថាឲ្យតម្លៃគ្រួសារខ្ញុំផងឲ្យតម្លៃខ្ញុំផងរបស់ប៉ុណ្ណាក៏មកអើមើលមុខកូនបានម្ដងដែរមែនអត់បងកូនហ្នឹងហើយអូនចាចាប៉ុន្តែគាត់អត់មកហើយហើយខ្ញុំជាយាមពេលមុននោះខ្ញុំទៅបានមួយថ្ងៃពីរថ្ងៃខ្ញុំយំរឹងធៀមរហូត8 9ថ្ងៃអញ្ចឹងណាបងតែឥឡូវខ្ញុំតាំងចិត្តថាខ្ញុំអត់យំទេព្រោះទោះខ្ញុំរឹងធៀមខ្ញុំចាក់ថ្នាំក៏លុយខ្ញុំខ្ញុំអីក៏លុយខ្ញុំទៀតមកហ្នឹងហ្នឹងហើយត្រូវហើយចាតែឥឡូវនេះចាតែឥឡូវនេះខ្ញុំចង់ឲ្យខាង ABC តំណងទៅគាត់ព្រោះគាត់ប្លុកខ្ញុំខ្ជិលយឹមតំណងអស់ហើយជាប់ចូលគាត់ប្លុកខ្ញុំអត់ស្គាល់ទីតាំងអាស័យដ្ឋានកន្លែងរស់នៅរបស់គាត់ទេអាស័យដ្ឋានហ្នឹងប៉ិតអត់នៅអរិយស័ព្ទបងតែច្បាស់លាស់ហើយថាជាទីតាំងអាស័យដ្ឋានកន្លែងរស់នៅរបស់គាត់ប៉ិតប្រកបចាព្រោះពេលនេះហ្នឹងកញ្ញាបានឲ្យនឹងកដាស់លេងលះគឺគាត់នៅអរិយស័ព្ទហ្នឹងហើយខ្ញុំទៅដល់ផ្ទះគាត់ហ្នឹងចាំស្គាល់ទីគាត់ចាំបើសិនជាអាចយើងរឹងដៃរឹងជើងគួរតែឡើងទៅដាក់ពាក្យបណ្ដឹងនៅទីតាំងខាងដរអរិយស័ព្ទហ្នឹងទៅដើម្បីឲ្យធរសមត្ថកិច្ចពីព្រោះមើលមើលទៅអនាគតទៅក៏គេមិនអាចនឹងយកយើងជាគូជីវិតអីដែរគ្រាន់តែមកលេងសើចដើម្បីបណ្ដោះអារម្មណ៍តណ្ហារបស់គេនឹងឯងហើយយើងក៏មិនអាចចង់យកមនុស្សប្រុសម្នាក់ហ្នឹងមកធ្វើជាគូជីវិតដែរគេសើចអីយើងមានតែប្រឈមមុខតស៊ូចិញ្ចឹមកូនរបស់យើងនឹងឯងអើយចាប៉ុន្តែយើងក៏មិនត្រូវតែរំរាយតម្នាក់ឯងដែរយើងអាចបដិងផ្ដោតទីហារកិច្ចមកទៅហើយគេចង់ទៅណាក៏ទៅតាមយថាកម្មគេទៅគ្រាន់តែឲ្យគេជួយដោះស្រាយលុយកាក់មកកាន់ចាបងចាព្រោះបើនិយាយពីមនោសញ្ចេតនាវាហាក់ដូចជាកាយសាហាវពេកដាច់បាត់ត្មងអានេះចាកូនមកហើយបងហើយទៅពីពេលខ្ញុំខលចូលបងខ្ញុំមានការគោរពគាត់ព្រោះខ្ញុំថាបងខ្ញុំគោរពបងណាខ្ញុំធ្លាប់លៀងបាត់ជើងបងខ្ញុំធ្លាប់គោរពបងទៅជាឪពុកទី2ព្រោះខ្ញុំអត់មានបងប្រុសហើយខ្ញុំគោរពដូចបងប្រុសអញ្ចឹងរហូតដល់ឥឡូវខ្ញុំអត់ត្រាំមកប៉ុណ្ណឹងហើយបងជួយមកអំផ្លែទៅអីអូននៅតែស្ាយខ្ចីអូនមានធរៈមែនទៅបាន19ថ្ងៃខ្ញុំនិយាយក្នុងនេះហ្នឹងបងប៉ុន្តែហេតុអីគាត់ដាច់ចិត្តប្លុកខ្ញុំចោលខ្ញុំអត់បានខ្ញុំតាំងពីចាប់ដៃគាត់ខ្ញុំអត់អាចជេរគាត់សូម្បីមួយម៉ាត់ខ្ញុំអត់ប្រមាថគាត់ទេខ្ញុំមនុស្សខ្ញុំគោរពហ្នឹងបងចា៎តែការគោរពការធ្វើល្អវាមិនបានទេបងអើយឈ្នះចិត្តមនុស្សដែលគេមិនស្រឡាញ់យើងព្រោះយើងធ្វើចំមនុស្សដែលគេមិនឲ្យតម្លៃយើងចឹងវាខ្លាយទៅជាទាសកលវាខ្លាយទៅជាសូន្យវាអត់មាននៃខ្លឹមសារអីទេពីព្រោះគេមិនបានស្រឡាញ់យើងគេគ្រាន់តែត្រូវការខ្លួនប្រានយើងយកមកលេងសើចតែប៉ុណ្្នឹង
ហើយជួនកាលគេចង់ទទួលខុសត្រូវដែរតែវាអត់មានអីទទួលព្រោះវាអត់មានអីគាត់នឹងចាំជីវិតខ្លួនឯងចាំរស់ផងប្រុសខ្លះណាអូនគាត់មានមានអីថោះមានណាមានអីជីហើយគាត់និយាយពីម៉ាម៉ាថាគាត់អត់មានលទ្ធភាពហើយចុះពីមុនពេលខ្ញុំថាខ្ញុំមនុស្សខ្ញុំរើសហ៎បងខ្ញុំមិនរើសអីខ្ញុំរើសចង់បានមនុស្សដែលមានទំនួលខុសត្រូវបងហើយដោយចេះគ្រប់ពងតកោគ្រួសារខ្ញុំហើយខ្ញុំមិនជាមនុស្សម្នាក់ដែលរហូតមានប្រុសចង់បាច់អីណាបងខ្ញុំមានគាត់មួយនឹងតែម្ដងហ៎បងហើយគាត់ក៏ដឹងដែរថាខ្ញុំអត់ចេះកលោកកលាមនុស្សប្រុសគាត់ក៏ដឹងហើយគេតំបងហើយដែរក៏គាត់លួងលោមយើងគាត់តាមយើងគាត់ឡើងមកក្នុងពេញមួយអាទិត្យទៅមួយអាទិត្យមួយអាទិត្យទៅមួយអាទិត្យខ្ញុំទៅមកដាច់ចិត្តជួបគាត់ស្គាល់គាត់ហើយទៅស្គាល់ផ្ទះគាត់អីហ្នឹងទៅយូរបងចឹងឲ្យពេលយូរហើយហេតុអីបានគាត់មកធ្វើបែបខ្ញុំអញ្ចឹងហើយខ្ញុំមិនថាខ្ញុំចង់តែទៅចូល ABC ទេប៉ុន្តែខ្ញុំលងញញខ្ញុំនិយាយស្រួលសោះហេតុអីក៏គាត់ប្រឡោះខ្ញុំចាំមើលដល់ស្មានគាត់បើកលេខ1អត់អត់បើកខ្ញុំស្ជិះខ្ញុំសាកខល4ដងហើយតាំងពីប្រាប់មកតាំងពីលងាចមក4ដងហើយខ្ញុំមិនខលញ៉ៃញ៉ៃទេបងប៉ុន្តែគេអត់បើកប្រឡោះឲ្យយើងផងហើយខ្ញុំមានលុយទិញកដោះកូនកូនលុយទិញសម្ភារៈកូនលុយព្យាបាលកូនលុយព្យាបាលខ្លួនឯងខ្ញុំមានលុយណាទៅទិញស៊ីមថ្មីទៅអ្នកដងគាត់មិនសមមិនខ្ញុំទិញស៊ីមថ្មីតើបងបានតាក់តងបានណាបងប៉ុន្តែអ្វីដែលគាត់ប្រឡោះបាត់ទៀតឯហ្នឹងហើយខ្ញុំមានលទ្ធភាពណាត្រូវទិញស៊ីមរហូតមិនអត់បង1.5ដុល្លារហើយស៊ីមសិតដាក់តាញឯបាន5ដុល្លារហើយទៅចូលការទៀត25000ខ្ញុំបានប្រាប់គាត់ហើយខ្ញុំគ្មានខ្ញុំលទ្ធភាពខ្ញុំតែស្អីខ្ចីផងឲ្យផងខ្ញុំខំទៅមើលការងារតាំងពី9ថ្ងៃទៅធ្វើការវិញហ៎បងចាដល់ឆាអីបាទខ្ញុំមកធ្វើអត់មានលុយគត់គង់ទេបងត្រូវហើយចាអញ្ចឹងជាក់ស្ដែងយើងក៏មិនមែនត្រូវការគាត់មករួមរស់អីជាគូជីវិតអីបន្តទៀតទេព្រោះយើងដឹងតែគេអស់ចិត្តច្បាស់ច្បាស់មកគាត់តែចង់ឲ្យគាត់មកជួយទទួលខុសត្រូវលុយកាក់ចិញ្ចឹមកូនតែប៉ុណ្្នឹងឯងចាខ្ញុំខលសុំតែមិនសុំខ្ញុំខលខ្ញុំសុំ7រៀលខ្ញុំថាបងឲ្យមាន7រៀលអត់ខ្ញុំខ្វះថ្លៃពេទ្យគាត់អត់ឲ្យខ្ញុំឲ្យប្លុកខ្ញុំអស់ទៀតហើយខ្ញុំពីមានតែផងខ្ញុំមនុស្សខ្ញុំថាខ្ញុំអត់ចង់វែងឆ្ងាយទេខ្ញុំខំតែធ្វើការឲ្យគេតាំងពី9ថ្ងៃខ្ញុំនៅឈឺឡើយបងព្រោះខ្ញុំសម្រាប់ធំតែទៀតបងតែគាត់ទៅតែទឹកចិត្តកូនមើលកូនឲ្យត្រូវសឡឹងថាកុំឲ្យគាត់អត់ទឹកដោះកូនញ៉ាំអត់អីប្រើអត់ខោទឹកនោមខ្ញុំធំអស់ហើយហេតុតែដឹកឃើញគេមកអង្ការមកទៅណាបងប៉ុន្តែឥឡូវវាប្រហែលជាគ្មានផ្លូវគេមកបើគេមកយើងបាយឈីអឺយើងបាយទឹកភ្លោះហូរឈាមផ្លានោះយើងថតឲ្យគេមើលគេមកបាត់ហើយគេមកទេហើយពេលគេស្រឡាញ់យើងតើបងកុំលឺយើងចុកពោះឈឺក្បាលគាត់មកអីគេមករហូតហ្នឹងបងអាហ្នឹងធម្មតាទេអូនបើបងបងតើបងមិនព្យាយាមធ្វើអញ្ចឹងមិនយើងព្រមឡើងក្រែងគេមិនបាក់ចិត្តយើងមិនបាក់ចិត្តស្រឡាញ់គេធម្មតាមានណាមកញ៉ៃឆៅឆៅចង្អុលមុខថ្ងាស់យើងម៉ាំងម៉ាំងទៅកបតកបោយើងមិនព្រមក៏តរលួយរលេះបកែព្រឹស្ដីវោហាសាសហ្នឹងហើយបានជាមនុស្សស្រីទុនជង្គង់ព្រមដេកជាមួយគេហ្នឹងអូនចាបងហើយទៀតហើយពេលខ្ញុំមានតែតរិះអីក៏ដោយបងខ្ញុំថាបងបាញ់ជួយមកឲ្យឆ្ងាយព្រោះគាត់ទៅកាន់នៅកំពង់ចាមគាត់ថាអត់ទេម្ដងកន្លះទេបងទៅដល់ហើយអូនម្ដងកន្លះទេបងណៃរៀបចំខ្លួនណាអូនលោកក៏ល្អគ្រប់យ៉ាងណាពេលខ្ញុំតំព្រមតាខ្ញុំដាច់ចិត្តបង្ហាញក្រុមគ្រួសារខ្ញុំហ៎បងយូរខែព្រោះឲ្យខ្ញុំត្រូវការភាពច្បាស់លាស់កុំឲ្យខ្ញុំខ្នាស់គេព្រោះខ្ញុំអត់ដែរប្រាប់បងប្អូនថាខ្ញុំមានសង្សារមានប្រុសមានឈ្មោះអីនាំទៅទេចឹងហ៎បងចាអូនចឹងគាត់គឺជាមនុស្សទី1ដែលខ្ញុំនាំទៅក្រុមគ្រួសារខ្ញុំដែលក្រុមគ្រួសារខ្ញុំពងតកោធំហ៎បងហើយគេបានគ្រប់គាត់ទាំងអស់គេមិនក្រោមគាត់ទេគេធ្វើការធំជាងគាត់គេមានជាងគាត់គេល្អជាងគាត់ច្រើនណាប៉ុន្តែខ្ញុំស្រឡាញ់គាត់អត់សង្កត់នៅរូបរាងសម្បត្តិឡានអីនោះទេខ្ញុំចង់ឲ្យដល់សម្រាប់ខ្ញុំសំខាន់គឺគាត់យកចិត្តទុកដាក់ជាមួយខ្ញុំដូចខ្ញុំព្រះនាងចង់គំថាខ្ញុំក្តៅសូម្បីតែខ្ញុំក្តៅគាត់កាត់ទាំងហាលតាមខ្ញុំហ៎បងបើឡានវិញច្រឡាំងបើមិនសិនជាចាំខ្ញុំមុនហើយថ្នាក់ធ្នោមខ្ញុំគ្រប់យ៉ាងក៏ខ្ញុំឆែកទុកមុនចឹងតែមានកូននេះបងហ្នឹងហើយបើអូនឯងស្គ្របស្គាល់មនុស្សពេញច្រើនប្រហែលជាមិនបាក់ចិត្តជាមួយអាពពួកប្រុសចឹងទេព្រោះប្រុសដែលខុសត្រូវគេមិនធ្វើអញ្ចឹងពេកទេមើលមនុស្សប្រុសមែនតែនដែលស្រឡាញ់យើងជាយើងហ្មងណា
គេអត់បណិបណៈដល់ថ្នាក់សំបីតែស្បែកជើងក៏ដើរកាន់ដែរវាមិនមែនទេហើយអាហ្នឹងវាមិនមែនស្រឡាញ់ទេវាគ្រាន់តែស្រឡាញ់ខ្លួនឯងដើម្បីឲ្យឯងឆាប់បាក់ឥឡូវបានហើយឯងមិនបាច់រៀបរាប់ពីចិត្តខ្លួនបើល្អចំណុចល្អទាំងអស់ហ្នឹងបងប្រាប់បើឯងជាមនុស្សស្រីដែលរស់នៅក្នុងសង្គមច្រើនហើយឯងស្គាល់ពីចិត្តមនុស្សប្រុសច្រើនណាពេលឯងឃើញមនុស្សប្រុសបែបហ្នឹងឯងត្រូវខ្លាចហើយល្អពេកវិញពីព្រោះវាល្អពេកល្អលើសពីការរំពឹងទុកមានន័យថានេះវាគម្រោងធ្វើស៊ីឯងឯងមានចេតនាបាយយ៉ាងមានចេតនាចង់បានខ្លួនឯងឯងបានធ្វើបែបហ្នឹងព្រោះវាដឹងថាមនុស្សស្រីបាក់បាក់ត្រឹមហ្នឹងបាក់ត្រឹមអារូបភាពចូលចិត្តឲ្យគេប៉ណិបណាបែបយ៉ាងប៉ណិបណាព្រោះមនុស្សស្រីយើងវាចូលចិត្តឲ្យគេប៉ណិបណាយល់ថាខ្លួនឯងហ្នឹងជា angel ជាទេពធីតាជា queen អញ្ចឹងគេធ្វើគ្រប់យ៉ាងឲ្យឯងមានអារម្មណ៍ថា queen ទេបឯងមានទំនុកចិត្តឡើងក្រែជាមួយគេនេះបងនិយាយឲ្យជ្រៅជ្រៃតែបើមនុស្សប្រុសដែលគេស្រឡាញ់ហ្អែងគេមិនបានទៅប៉ណិបណាគ្រប់សំបីតែមកចុងកញ្ចក់អញ្ចឹងពេកទេគេគ្រាន់តែឃើញហ្អែងខុសគេប្រាប់តែហ្អែងខុសឃើញហ្អែងត្រូវគេប្រាប់ហ្អែងត្រូវមិនមែនមកតាមបំរើហ្អែងរបៀបចង់ស៊ីសាច់ហ្អែងអញ្ចឹងទេខ្ញុំទៅគំច្រឡំបានបងប្រាប់ហ្អែងថាហ្អែងច្រឡំខ្លួនឯងទេបើឯងដើរក្នុងសង្គមហ្អែងស្គាល់មនុស្សអញ្ចឹងហ្អែងគួរឲ្យខ្លាចជាងតែខ្ញុំមកលើខ្ញុំមានមេរៀនណាបងតែច្រឡំខ្លួនឯងថាខ្លួនឯងជាមនុស្សហ្នឹងតែប៉ិតវាចង់ស៊ីសាច់ហ្អែងនោះហើយហើយពេលនោះខ្ញុំអត់ព្រមទេតែពេលម៉ែក្មេកបងខ្ញុំម៉ែក្មេកបងខ្ញុំទាំងអស់ក៏ថាគេល្អប៉ុណ្ណឹងហើយមិនយកពេលនោះបានខ្ញុំព្រមតែពេលថ្ងៃហ្នឹងហើយមកពីខ្ញុំអឺបងចាំអីចឹងហើយធ្លាប់ចូលរួមមួយពួកបងម្ដងហើយអញ្ចឹងអឺអញ្ចឹងបានបងប្រាប់ថាមកពីយើងវាមិនស្គាល់អំពីអតចរិតនៃសាយរបស់មនុស្សអញ្ចឹងមិនប្រឹងរៀបរាប់ដើម្បីសាររើដើម្បីចាស់ឲ្យឈឺសាច់ស្អិតត្រង់ទៅមកហ្នឹងចាប់ដាច់ហើយហើយខ្ញុំមកចូលរួមមួយបងហ្នឹងខ្ញុំបាន9ថ្ងៃប៉ុន្តែខ្ញុំមកឃើញថាខ្ញុំអត់ទាន់ហៅលេខទូរស័ព្ទឬក៏តលាក់ទីតាំងអីទេខ្ញុំធំសិនលោកគាត់កែលោកគាត់មកមើលអីចឹងអើចឹងណាបងមិនតាឥឡូវ20ថ្ងៃហ៎អត់យើងនិយាយល្អចេះអត់ហ្មងអត់បានន័យថាគឺគេមិនចង់តំណាក់តំណងពាក់ព័ន្ធជាមួយអីក៏ទៀតទេចាចឹងបានបងឈប់បានបងកាត់ហ្អែងមិនចង់ហ្អែងរៀបរាប់អំពីថាដំបងគេឲ្យតម្លៃមិនហ្នឹងព្រោះគាត់អត់ដេប៉ាហ្អែងរៀបរាប់មកហ្នឹងបងគាត់ស្ដាប់ទៅបងដឹងថាមនុស្សហ្នឹងគឺវាចង់ស៊ីសាច់ហ្អែងតាំងពីដំបងមកម្ល៉េះបានព្យាយាមធ្វើគ្រប់រូបភាពដើម្បីឲ្យហ្អែងបាក់ឆ្អឹងទុនឆ្អឹងជាមួយគេបើគេមនុស្សស្រឡាញ់យើងអូនមនុស្សដែលគេស្រឡាញ់យើងគឺគេតែងតែចាំមើលអំពីចំណុចល្អចំណុចអាក្រក់ឲ្យធ្វើការកែតម្រូវប្រាប់យើងនៅមួយយើងគ្រប់កលៈទេសអ្វីមិនគួរអ្វីគួរធ្វើអ្វីមិនគួរធ្វើមិនមែនមកបំរើឲ្យយើងមានអារម្មណ៍ថាខ្លួនឯងជាប្រនាងស្អីស្អីហ្នឹងអាហ្នឹងគឺវាចង់ស៊ីសាច់ហ្អែងហ្នឹងហើយឃើញបានស៊ីហើយវាក៏ប្រាស់អាយុរត់ទៅបាត់ចឹងទៅបើចាំទុកមនុស្សប្រុសមែនតើគេអត់ធ្វើចឹងទេចាតដាលេងវិញសិតអូនមកបងអីកុំឲ្យចុកជើងអូនចុកជើងអត់ហ្នឹងដាក់ជើងឆ្ងាយតិចមកបងឈ្លីជើងទៅឲ្យច្របាច់ជើងឲ្យសម្បីតែខ្ញុំជិះឡានជប៉ុនជើងក៏ច្របាច់ជើងឲ្យដែរមកជិះទៀមចឹងបាត់ទៅទៀតចាហ្នឹងហើយបើមិនច្របាច់ជើងធ្វើម៉េចឲ្យមានអារម្មណ៍បើមិនឲ្យហើយបើមិនអៀវហើយធ្វើម៉េចទ្រូងឯងទៅប៉ះខ្នងវាហើយឆោតខ្លួនឯងហ្នឹងហើយប្រុសព្រៀនក៏វាអញ្ចឹងបើមនុស្សគេស្រឡាញ់យើងតដៃជើងយើងគេមិនហ៊ានប៉ះពាល់ផងព្រោះគេផ្ដល់តម្លៃគ្រប់យើងតែវាប្រើអាល្បិចហ្នឹងឲ្យយើងវាច្រឡំខ្លួនហ្នឹងលេចចាញ់បោកចាញ់បោកពាកព្រៀនអាហ្នឹងចាក់ពាកបោកទុកទៅមនុស្សប្រុសដែលគេស្រឡាញ់យើងគេមិនតែអៀវយើងក្តារវាក្តារវងអាហ្នឹងស្ដាយក្រោយបងឲ្យមិនតែឲ្យហួសពេលខ្ញុំចាត់ទុកគេស្អប់ខ្ញុំស្ដាយចេះមានអ្នកចង់បានខ្ញុំល្អល្អជាងគាត់ធ្វើការល្អជាងគាត់ហើយគេគឺជាមនុស្សម្នាក់ដែលច្បាស់មកហ្នឹងមកពីយើងពីព្រោះអីយើងចូលចិត្តឲ្យគេមកលន្ទួដល់ពេលអញ្ចឹងវាតឹងបងហើយខ្ញុំសុំនិយាយតិចហើយខ្ញុំឆ្ងល់ចេះគេអ្នកចង់បានសង្ហាគេឲ្យតម្លៃគេគោរពជើងគេផ្ដាល់តម្លៃគ្រប់យ៉ាងតែគេស្អាតទៀតហើយតែគាត់អាក្រក់ខ្មៅអត់ស្អាតហើយធាត់ហើយ
បែរជាខ្ញុំទៅប្រតិបត្តិលេលើអញ្ចឹងមកពីខ្ញុំច្រឡំខ្លួនឯងជាប្រនាងមិញនោះចាវាខ្ញុំមានអារម្មណ៍ថាខ្លួនឯងជាប្រនាងមិញគ្រាន់ឈាមទៅឃើញគេថ្នាក់ថ្នមយើងគិតអញ្ចឹងមានអីណាក្រោយទៅមិញខ្លួនឯងមិននិយាយខ្លួនឯងតែច្រឡំថាគេធ្វើខ្លួនបំរើឯងឲ្យឯងមានអារម្មណ៍ថាឯងស្អាតតែខ្លាចគេបោកយកឲ្យបោកទៀតទៅពេលអញ្ចឹងយើងលងអាពាកប្រនាងហ្នឹងងាប់ងាប់អាកន្លែងនោះឯងហើយបើបើវាអញ្ចឹងបានយើងវាទុនឆ្អឹងជាមួយគេហ្នឹងអាអូនចាអាហ្នឹងបើយើងនិយាយផ្លូវធម៌ផ្លូវបុណ្យផ្លូវបាបអានឹងថាកម្មទៅចោះចាខ្ញុំចាត់ទុកកម្មបាទខ្ញុំលែងយំខ្ញុំប្រឹងថែសម្រាប់ខ្លួនឯងខ្ញុំប្រឹងថែខ្លួនឯងខ្ញុំអត់មានបាក់បីអីទេខ្ញុំគ្រាន់តែចង់ឲ្យពិភពលោកឬក៏អ្នកទូទាំងប្រទេសឲ្យដឹងពីបិញប្រាប់ត្រាប់ក៏បោកដែរខ្ញុំជួយយឺផងណាថាអាមុខអាក្រក់ខ្លួនខ្មៅកងេះនឹងក៏បិជាក្បត់ដែរបាទចាចាខ្ញុំទៅចឹងមកបាទខ្ញុំបាញ់ខ្ញុំឲ្យគាត់បាត់បាយហ្នឹងហេតុអីក៏បោះខ្ញុំចោលទេខ្ញុំនិយាយមែនគាត់ដូចជនគុណឌីអញ្ចឹងគេមានហេតុអីត្រូវបោះទៅតែបោះបាត់អីរបស់តែគេស៊ីហើយតួឯងស្អាតក៏ប៉ុន្មានក៏គេមិនរវល់ដែរសំខាន់វានៅឲ្យពុនប្រពន្ធគ្រួសារវានោះដែរណោះពិភពលោកត្រូវតែដឹងត្រូវតែដឹងឥឡូវលោកជួយដឹងជួយលឺប៉ុន្តែលោកជួយអីបានហ្នឹងហើយខ្ញុំចង់ញ៉ាំរបស់ដល់មនុស្សស្រីដែរដែលអាពេលគេផ្អែមលះហែមកពេលគេបោកយកស្អាតណាស់ជួបយើងមកទឹកមក2-3ដងអូនឯងបងដល់តានេះជួបតែមិនតិចជួបតែមិនតិចមកអាពេលតែមកទឹកអស់ចិត្តណាស់ហ្នឹងហើយគេយើងមិនព្រមគេនាំទៅដល់ស្រុកកណ្ដាលគេអីហ្នឹងគ្រាន់ជាល្បិចទេហើយយើងមិនជឿអូនឯងចាត់ច្រឡំផ្ទះបងអីសែនលោកឯងសិនទុកអីល្អណាស់គ្រប់យ៉ាងទាំងអស់ខ្ញុំព័ន្ធថាបើសិនជាគាត់មិនជួយលុយកាក់អាហារកិច្ចមកចិញ្ចឹមក៏មានទំនួលខុសត្រូវអីជាមួយខ្ញុំទេខ្ញុំគ្រាន់តែចង់បង្ហាញមុខមាត់គាត់ឲ្យក្នុងសង្គមគេស្គាល់គាត់ជាមនុស្សបែបណាយើងយករូបគេទៅផុសប្រយ័ត្នគេប្តឹងពីបាត់បារអាហារគេតែបើទៅប្តឹងនៅប៉ុស្តិ៍សមត្ថកិច្ចបានទាមទារអាហារកិច្ចទៅផងហើយចេះទៅបើចង់ចង់ឈ្នះទេមិនបាច់លេងមិនកុំចង់អាឃាតមិនបាច់ទៅបរិហាមិនបាច់ទៅធ្វើជាឪកូនយើងដែរព្រោះវាជាឪរបស់កូនភ្លោះឯងដែរទី1ទី2កម្មវាអត់វង្វេងម្ចាស់ទេតែគាត់ជួបហើយមិនបាច់ធ្វើទេតិចទៀតគាត់នឹងជួបមកជួយបងណាបងខ្ញុំមិនចាំព្រោះកាលណាយើងទៅផុសអញ្ចឹងយើងនឹងខ្លាយទៅជាអ្នកទោសបរិហាគេវិញតែយើងនេះអាក្រក់វិញតែយើងអាក្រក់ឯងទុកឲ្យទេវតាជាអ្នកមនុស្សអ្នកធ្វើទេវតាអ្នកកត់អញ្ចឹងសកម្មភាពនៅល្អមនុស្សអាក្រក់គង់តែកម្មនឹងវារត់រមម្ចាស់វាទេតែខ្ញុំយល់យ៉ាងណាបងតែដាក់ពាក្យប្តឹងទៅណាតែដាក់ពាក្យប្តឹងនៅប៉ុស្តិ៍សមត្ថកិច្ចទាមទារអាហារកិច្ចគុំទៅផុសទៅអីហើយលុបអាការគុំគួនស្អប់ចាប់ទុកថាជាកម្មពីរបស់យើងដែលយើងនិយាយទៅខ្ញុំនៅគ្រប់គាត់រហូតបានហើយមិនបាច់គ្រប់ក្រោយញ៉ៃទៀតទេណាអូនវេទនាយ៉ាងណាមិនទាន់ដាច់មិនបាច់គ្រប់ក្រោយញ៉ៃទៀតទេវាបោកហើយចាំពីដំបូងហើយនៅគ្រប់ស្អីទៀតឥឡូវចាប់ពីពេលនេះបងចាញ់មិញហ្នឹងខ្ញុំទទួលស្គាល់ថាកម្មរត់មករហើយពីមុនមកកម្មងារដែលគាត់ធ្លាប់ដើរជាមួយខ្ញុំហ្នឹងគឺគាត់ចិត្តបានជោគជ័យហើយឥឡូវមិនថាអ្វីដែលគាត់នឹងជុំសម្រាប់ខ្ញុំផ្ទះឈាមខ្ញុំយំនេះមកហ្នឹងគឺគាត់ឥឡូវហ្នឹងទៅស៊ីឈ្នួលធ្វើការឲ្យគេទេការងារនោះគេកាត់ឈ្មោះចោលបាត់អីខ្ញុំដឹងថាកម្មចាហើយចឹងដឹងថាកម្មឲ្យឈប់ទៅណាបានហើយទិញហើយឈ្មោះគេតទៅទៀតទៅឈប់ទៅខ្លួនតត្រេតត្រាទៀតទៅប្រឹងប្រែងធ្វើការរឹងដៃរឹងជើងអត់មានត្រេតត្រាទេណាគេគាត់ក៏អត់ដឹងថាខ្ញុំទៅសុំស្រាលដែរអានណាខ្ញុំតែសុំខ្ញុំទៅមើលការងារក៏ដោយល្អអញ្ចឹងត្រេកត្រាក់ទេល្អល្អខ្ញុំធ្វើខ្លួនតាំងពីដើមមកហើយខ្ញុំស្រឡាញ់ខ្លួនត្រូវតែស្អាតបងត្រូវហើយអូខេអញ្ចឹងណាហើយអញ្ចឹងរឹងដៃរឹងជើងទៅដាក់ពីខំទៅយ៉ាងណាក៏មានក្តីសុខមួយរយៈពេលដែរចាទោះបីថាយើងវាច្រឡំចង់ពីយើងច្រឡំខ្លួនឯងពនាងតែយ៉ាងណាក៏ច្រឡំនឹងក៏វាសុខណាវាបានពនាងដែរចាពនាងមួយរយៈដែរអញ្ចឹងបងប្អូនកូនក្មួយណាបងប្អូនស្រីគាត់ផ្ដាំអាខ្មៅសក់កញ្ញាញ់ល្ងិតដូចខ្ជុងហ្នឹងក៏វាចេះបោកវាអាពួកសាច់សខ្ចីញ៉ាញ់ដែរហ្នឹងក៏ផ្ដាំអញ្ចឹងហ្នឹងណាក៏ថាមានស្អាតល្អអីទៅលោកអើយមកពីចរិតហ្នឹងហ្នឹងហើយអរគុណអាក្រក់កុំឲ្យបោកមានណាអាក្រក់នេះបោកជាងអាណាស្អាតអញ្ចឹងអញយកស្អាតអញ្ចឹងបានម៉ែបងគាត់ផ្ដាំ
អញមកអក្រក់តែអញជ្រុលយកអញយកប្តីឲ្យស្អាតដើម្បីកូនស្អាតអញមិនយកអនាគតមកថាការដែលយើងណារើសមនុស្សប្រុសមិនមែនដើម្បីខ្លួនយើងយើងគិតអនាគតកូនហ្នឹងឯងយើងកូនមើលឯងគូសហការផលិតកូនចាំតែយើងអក្រក់ប្តីអក្រក់ហើយកូនកើតមកក្មេងវាបូលីកូនយើងហ្នឹងឯងសូកូនណែខ្វះចំោះខ្វះគៀកខ្វះភ្នែកវាខឹងឯងទៀតណាចឹងយើងត្រូវរកប្តីណារៀងមើលរៀងគ្រាន់បើតិចទៅកូនយើងកាត់មកវាស្អាតបើជ្រុលតែនេះហើយទៅយកមកអក្រក់ខ្លាច់អីគេបោកមកកងអស់ខ្លួនរបស់គ្នាណាតួបាយគ្នាមកប្តីសហកូនដូចតួកូនណីទៅ